ដោយសារពាក់ព័ន្ធជាមួយ skill និងកាតរបស់ Commander Vale ខ្ញុំធ្លាប់បានបញ្ចូលហើយអ្នកដែលចង់ចេះលេងឬក៏អ្នកដែលចង់យល់ពី skill អាចចូលទៅមើលវីដេអូចាស់ខ្ញុំបានហើយថ្ងៃហ្នឹងមកគឺមករៀងខុសពីរាល់ដងមកពីអំពីរបៀបលេង Commander Vale ពោលគឺ style លេងមួយចំនួនដែលខ្ញុំតែងតែលេងខ្ញុំអត់ហ៊ាននិយាយថាវាជា style លេងដែលខ្លាំងទេតែវាជា style unique របស់ខ្ញុំយល់ហ្មងហើយជាទូទៅអ្នកលេង Vale ភាគច្រើនក៏គេលេងបែបហ្នឹងដែរហើយសួរថារបៀបលេងបែបណាជា style unique របស់ខ្ញុំពោលគឺអាក្បួនចាញ់ early នឹងឯងខ្ញុំត្រូវចាញ់ early ដើម្បីតម្ងធ្វើម៉េចយកឲ្យបាននៅ hero ផ្កាយ4ដែលល្អនិយាយរួមទៅគឺយើងអត់កំណត់គោលដៅថាយើងត្រូវលេងអីមុនទេពោលគឺយើងសំដៅនៅពេលដែលយើងយក hero 4កាក់ហ្នឹងហើយបើយើងចាប់ដើមលេងអាចនិយាយថានៅពេលដែលយើងបាន Yu Zhong ការ៉ាយើងអាចលេង Assassin ជាមួយ Scavenger ហើយបើសិនជាយើងអាចទទួលបាននៅ Lunox ឬក៏ Karrie យើងអាចនឹងលេង Assassin ជាមួយនឹងKaixin បើសិនជាបាន Aurora ឬ Pharsa យើងអាចលេងជាមួយនឹង Northern Vale ជាមួយនឹង Stargazer បានហើយ hero ទាំងអស់នេះគឺជា hero ដែលខ្ញុំប្រើ skill Vale លើអញ្ចឹងមានន័យថាមិនមែនឲ្យតែយើងដក Commander Vale មកលេងយើងត្រូវតែលេង Exorcist ជាមួយ Scavenger ទេពោលគឺយើងលេងតាមស្ថានភាពរបស់យើងពេលខ្លះទោះបីជាយើងចង់លេង Exorcist ក៏ដោយតែស្ថានភាពអត់ជំរុញឲ្យយើងលេង Exorcist ទេដោយកន្លែងនេះខ្ញុំមានជម្រើសពីរ Yu Zhong និង Aurora តែដូចដឹងអញ្ចឹង Exorcist វាខ្លាំងជាងគេហើយពេលលេងមួយ Vale ណាមួយកលៈទេសៈវាជំរុញឲ្យខ្ញុំលេង Exorcist តាំងពីខ្ញុំមិនទាន់មាន Yu Zhong មកម៉េះកន្លែងហ្នឹងបើសិនជាអត់មាន Yu Zhong ទេខ្ញុំច្បាស់ជាយក Aurora ហើយកែត្រាស់ទៅជា Northern Vale ជាមួយ Stargazer ហ្មងហើយកំហុសធំមួយដែល player Vale មួយចំនួនគាត់តែងតែធ្វើគឺគាត់ប្រើ skill របស់ Commander Vale នឹងលឿនពេកធម្មតាពេលដែលគ្នាយើងប្រើ skill Commander Vale លឿនពេកវានឹងធ្វើឲ្យ hero ដែលយើងយកបានគឺសុទ្ធតែជា hero អន់ៗវាអត់អាចជា hero carry នៅ late game ទេធ្វើឲ្យតែមើលទៅវាខ្លាំងនៅ early មែនក៏ប៉ុន្តែចាប់ផ្ដើមពី mid game ទៅគឺយើងចាប់អារម្មណ៍ថាបាក់ទៅបាក់ទៅហើយដល់ late game យើងអត់មាន skill Commander Vale ច្រើនដើម្បី refresh យក hero ល្អៗយកមក carry បានទេចំណែក skill លេងរបស់ខ្ញុំវិញខ្ញុំនឹងប្រើ skill របស់ Commander Vale 3ដងនៅ level 8គោលដៅរបស់ខ្ញុំខ្ញុំចង់បាន Yu Zhong ផ្កាយ2ឬក៏ការករាផ្កាយ2ហើយខ្ញុំនឹងຕົក2ទៀតនៅពេលដែលខ្ញុំឡើងដល់ level 9ខ្ញុំនឹងទទួលបាន skill ចំនួន3ទៀតខ្ញុំប្រើនៅ level 9ទាំងអស់យកហ្មងហើយអ្នកនរគ្នាមានចាប់អារម្មណ៍ថានៅពេលដែលខ្ញុំ refresh ម្ដងម្ដងខ្ញុំអត់ទិញ hero ទាំងអស់ទេការដែលទិញ hero ទាំងអស់គឺអត់មានប្រយោជន៍អីទេពោលគឺខាតលុយហ្មងបើយើងមើលមួយផ្នែកមកវាខាតលុយតែបើយើងគិតឲ្យសោបៗទៅមិនត្រឹមតែខាតលុយ level យើងយឺតជាងគេទៀតគឺព្រោះថាយើងចំណាយលុយទៅលើ hero ដែលមិនមែនជា carry hero 2កាក់ hero 1កាក់ carry អត់កើតទេអីដែលខ្ញុំចង់ផ្ដោតសំខាន់ពេលដែលយើងប្រើ skill វាហើយយើងគួរតែផ្ដោតសំខាន់ទៅលើ hero 3កាក់ឡើងទៅហើយបើសិនជាអ្នកនរគ្នាប្រើ technique លេងរបស់ខ្ញុំអន់បំផុតក៏អ្នកទាំងអស់គ្នានឹងទទួលបាន hero 4កាក់ផ្កាយ3មួយដែរនៅពេលដែលយើងប្រើ skill អស់តែបើយើងចាប់ផ្ដើមភ្លាមយើងប្រើភ្លាមខ្ញុំជឿថាអត់កើតទេនិយាយរួមទៅយ៉ាងហើយខ្លាំងបំផុតហើយបានធ្វើ hero 4កាក់ផ្កាយ2 2 3អីហ្នឹងឯងសរុបមក tip ដែលលេង Commander Vale ខ្ញុំមាន4ទី1គឺយើងកុំសម្រាប់យក synergy ណាមួយយកមកលេងលឿនពេកដូចខ្ញុំនិយាយចឹងយើងគួរតែចាំយក hero 4កាក់នៅកន្លែង Fabbox ទី1ឲ្យហើយសិនទៅទី2កុំប្រញាប់ក្នុងការប្រើប្រាស់ skill ខ្លាំងពេកព្រោះការប្រើប្រាស់ skill វានឹងធ្វើឲ្យយើងអន់នៅ late game តែបើសិនជា early យើងចាញ់ឬក៏ឈាមយើងធ្លាក់ក្រោម45នៅ level 7យើងអាចប្រើប្រាស់បានម្ដងដើម្បីជួយសង្គ្រោះយើងឲ្យដល់ level 8ហើយ tip ទី3នោះគឺកុំចាយលុយទៅលើ hero ដែលមិនសំខាន់ដោយពេល refresh shop អ្នកនរគ្នាឃើញហើយ hero មួយចំនួនគឺខ្ញុំអត់ទិញទេខ្ញុំសុខចិត្តចោលវាខ្ញុំយកតែ hero សំខាន់សំខាន់មួយចំនួនទេដោយ hero 3កាក់ hero 4កាក់ hero 5កាក់ហ្នឹងជា hero ដែល carry late game តាម hero 2កាក់ hero 1កាក់អី level 1 level 2គ្រប់គ្រាន់ហើយមិនបាច់ចាំឡើង level ក៏បានដែរនិង tip ទី4 tip ចុងក្រោយគឺជា tip សំខាន់និងជា tip មួយដែលអ្នកនរគ្នាត្រូវតែដឹងការដែលលួចស្រឡាញ់គេម្នាក់ឯងគឺជាទង្វើមួយដែលអត់ខុសច្បាប់ទេក៏ប៉ុន្តែនឹងធ្វើឲ្យអ្នកនរគ្នាអត់សប្បាយចិត្តចឹងហើយពេលអ្នកនរគ្នាអត់សប្បាយចិត្តអ្នកនរគ្នានឹងលេងហ្គេមអត់ឈ្នះទេចឹងហើយអ្នកនរគ្នាគួរតែស្រឡាញ់ខ្លួនឯងឲ្យបានច្រើនច្រើនដើម្បីឲ្យលេងហ្គេមឈ្នះអស់អីនិយាយហើយអ្នកនរគ្នាជំរាបលា We will never surrender. Death is never the end. Will not fall. Victory was mine before I messed. Shh. In the name of the wind. Powerful magic requires an even stronger will to wield it.